ច្បាប់ស្តីពីសហគ្រាសពាណិជ្ជកម្មនៃព្រះរាជាណាចក្រកម្ពុជាមាត្រា8ដល់មាត្រា52មាត្រា8ក្រុមហ៊ុនសហកម្មសិទ្ធិទូទៅគឺជាកិច្ចសន្យារវាងបុគ្គល2ឬច្រើនដែលដាក់រួមគ្នានៅទ្រព្យសម្បត្តិចំណេះដឹងឬសកម្មភាពរបស់បុគ្គលទាំងនោះដើម្បីប្រកបពាណិជ្ជកម្មពាណិជ្ជកិច្ចរួមក្នុងគោលបំណងរកប្រាក់ចំណេញមាត្រា9កិច្ចសន្យានៃក្រុមហ៊ុនសហកម្មសិទ្ធិទូទៅអាចធ្វើជាលាយលាក់អក្សរឬដោយផ្ទាល់មាត់ប្រសិនបើកិច្ចសន្យាជាលាយលាក់អក្សរសហកម្មសិទ្ធិទូទៅទាំងអស់ត្រូវចុះហត្ថលេខាលើកិច្ចសន្យានោះមាត្រា10ក្នុងករណីដែលកិច្ចសន្យានោះមិនច្បាស់លាស់តុលាការត្រូវពិចារណានៅរាល់វិធានដូចខាងក្រោមដើម្បីកំណត់ថាតើភាគីទាំងអស់មានគោលបំណងរួមក្នុងការបង្កើតក្រុមហ៊ុនសហកម្មសិទ្ធិទូទៅនោះឬទេក៏ក្នុងករណីដែលបុគ្គល2ឬច្រើនកាន់កាប់ទ្រព្យសម្បត្តិរួមគ្នាថាតើបុគ្គលទាំងនោះចែករំលែកប្រាក់ចំណេញដែលបានមកដោយទ្រព្យទាំងនោះឬទេថាតើក្រុមហ៊ុនសហកម្មសិទ្ធិទូទៅនោះកើតឡើងដោយទ្រព្យសម្បត្តិរួមឬទេខក្នុងករណីដែលបុគ្គល2ឬច្រើនចែករំលែកប្រាក់ចំណូលដែលបានមកពីការធ្វើពាណិជ្ជកិច្ចថាតើបុគ្គលទាំងនោះមានសិទ្ធិចូលរួមក្នុងទ្រព្យសម្បត្តិណាមួយដែលបង្កើតប្រាក់ចំណូលនោះឬទេថាតើក្រុមហ៊ុនសហកម្មសិទ្ធិទូទៅនោះកើតឡើងដោយមានទ្រព្យសម្បត្តិរួមនោះឬទេមាត្រា11នៅពេលដែលក្រុមហ៊ុនសហកម្មសិទ្ធិទូទៅត្រូវបានបង្កើតឡើងភាគីនៃកិច្ចសន្យាត្រូវជាប់កាតព្វកិច្ចចាប់ពីពេលដែលកិច្ចសន្យានោះត្រូវបានធ្វើឡើងចប់សព្វគ្រប់លើកលែងតែកិច្ចសន្យាមានចែងផ្សេងពីនេះមាត្រា12ក្រុមហ៊ុនសហកម្មសិទ្ធិទូទៅមាននិតិបុគ្គលិកលក្ខណៈដាច់ដោយឡែកពីសហកម្មសិទ្ធិករទូទៅម្នាក់ម្នាក់ក្រុមហ៊ុនសហកម្មសិទ្ធិទូទៅមាននិតិបុគ្គលិកលក្ខណៈចាប់ពីពេលដែលបានចុះបញ្ជីស្របតាមច្បាប់ស្ដីពីវិធានពាណិជ្ជកម្មនិងបញ្ជីពាណិជ្ជកម្មហើយមានសិទ្ធិដូចតទៅកជាម្ចាស់លើចលនានិងអចលនៈទ្រព្យក្នុងនាមក្រុមហ៊ុនខធ្វើពាណិជ្ជកិច្ចក្នុងនាមក្រុមហ៊ុនគចុះកិច្ចសន្យាក្នុងនាមក្រុមហ៊ុនខប្តឹងឬត្រូវគេប្តឹងក្នុងនាមក្រុមហ៊ុនមាត្រា13ក្រុមហ៊ុនសហកម្មសិទ្ធិទូទៅទទួលបាននៅនីតិបុគ្គលិកលក្ខណៈសញ្ជាតិខ្មែរលុះត្រាតែកក្រុមហ៊ុនសហកម្មសិទ្ធិទូទៅមានទីស្នាក់ការចុះបញ្ជីនិងទីកន្លែងធ្វើអាជីវកម្មស្ថិតក្នុងព្រះរាជាណាចក្រកម្ពុជាខអត្ថប្រយោជន៍នៅក្នុងក្រុមហ៊ុនចាប់ពី 51% ត្រូវបានកាត់កាប់ដោយរូបវន្តបុគ្គលឬនីតិបុគ្គលមានសញ្ជាតិខ្មែរមាត្រា14នាមកររបស់ក្រុមហ៊ុនសហកម្មសិទ្ធិទូទៅត្រូវដាក់បញ្ចូលនៅនាមរបស់សហកម្មសិទ្ធិករទូទៅម្នាក់ឬច្រើនអ្នកហើយនៅខាងក្រោយឬនៅខាងក្រោមនាមកករនោះឬ
ត្រូវបន្ថែមពាក្យថាក្រុមហ៊ុនសហកម្មសិទ្ធិទូទៅក្រុមហ៊ុនសហកម្មសិទ្ធិទូទៅត្រូវប្រើប្រាស់នាមកររបស់ខ្លួននៅក្នុងពេលធ្វើពាណិជ្ជកិច្ចមាត្រា15សហកម្មសិទ្ធិករទូទៅម្នាក់ម្នាក់ត្រូវទទួលខុសត្រូវចំពោះការចុះបញ្ជីពាណិជ្ជកម្មការតម្កល់ទុកឯកសារនិងការចុះផ្សាយដែលតម្រូវសម្រាប់ក្រុមហ៊ុនសហកម្មសិទ្ធិទូទៅក្រុមហ៊ុនសហកម្មសិទ្ធិទូទៅត្រូវរក្សាទុកជាឯកសារនៅសៀវភៅបញ្ជីនិងកំណត់ហេតុទាំងឡាយនៅទីស្នាក់ការចុះបញ្ជីពាណិជ្ជកម្មរបស់ក្រុមហ៊ុនខទំនាក់ទំនងពីសហកម្មសិទ្ធិករទូទៅម្នាក់ទៅសហកម្មសិទ្ធិករទូទៅម្នាក់ទៀតមាត្រា16សហកម្មសិទ្ធិករទូទៅម្នាក់ម្នាក់អាចកបង់ភាគទានចូលទៅក្រុមហ៊ុនសហកម្មសិទ្ធិទូទៅជាសាច់ប្រាក់ជាវត្ថុជាសេវាពីមុនដែលបានផ្ដល់រួចមកហើយយ៉ាងពិតប្រាកដឬជាការសន្យាថានឹងផ្ដល់នូវសេវានាពេលអនាគតខដាក់ភាគទុនជាសេវាដែលជាចំណេះដឹងឬសកម្មភាពផ្សេងៗប៉ុន្តែមិនត្រូវរាប់បញ្ចូលនៅការប្រើប្រាស់ឥទ្ធិពលដែលទទួលបានពីមុខងារជាមន្ត្រីសាធារណៈ17សហកម្មសិទ្ធិករទូទៅម្នាក់ម្នាក់គឺជាកូនបំណុលនៃក្រុមហ៊ុនសហកម្មសិទ្ធិទូទៅចំពោះរាល់អវយវ័យដែលខ្លួនបានសន្យាចូលរួមនៅក្នុងក្រុមហ៊ុនមាត្រា18នៅពេលសហកម្មសិទ្ធិករទូទៅបានទទួលយល់ព្រមដាក់ទ្រព្យសម្បត្តិជាភាគទុនសហកម្មសិទ្ធិករទូទៅនោះត្រូវធ្វើការផ្ទេរសិទ្ធិពីម្ចាស់ឬពីសិទ្ធិដែលខ្លួនមានលើទ្រព្យនោះទៅដាក់ជាទ្រព្យរបស់ក្រុមហ៊ុនសហកម្មសិទ្ធិទូទៅមាត្រា19នៅពេលសហកម្មសិទ្ធិករទូទៅបានទទួលយល់ព្រមបង់ភាគទុននៅចំនួនទឹកប្រាក់ណាមួយហើយខកខានមិនបានបង់វិញសហកម្មសិទ្ធិករទូទៅនោះត្រូវទទួលខុសត្រូវចំពោះការប្រាក់ចាប់ពីថ្ងៃដែលបុគ្គលនោះបានសន្យាបង់រួមទាំងការខូចខាតបន្ថែមទៀតដែលត្រូវទាមទារពីសហកម្មសិទ្ធិករទូទៅនោះមាត្រា20នៅពេលសហកម្មសិទ្ធិករទូទៅបានទទួលយល់ព្រមដាក់ភាគទុនជាចំណេះដឹងជាសេវាឬជាសកម្មភាពសហកម្មសិទ្ធិករទូទៅនោះត្រូវជាប់កាតព្វកិច្ចរហូតដរាបណាបុគ្គលនោះនៅតែជាសហកម្មសិទ្ធិករទូទៅកិច្ចសន្យាជាលិលាអសរសៀវភៅបញ្ជីនិងកំណត់ហេតុរបស់ក្រុមហ៊ុនសហកម្មសិទ្ធិទូទៅត្រូវបញ្ជាក់ឲ្យបានច្បាស់លាស់ប្រសិនបើភាគទុនរបស់សហកម្មសិទ្ធិករទូទៅជាចំណេះដឹងជាសេវាឬជាសកម្មភាពមាត្រា21ដើមទុនរបស់ក្រុមហ៊ុនសហកម្មសិទ្ធិទូទៅរួមទាំងភាគទុនជាសាច់ប្រាក់និងជាវត្ថុភាគទុនជាវត្ថុត្រូវវាយតម្លៃជាសាច់ប្រាក់ហើយសហកម្មសិទ្ធិករទូទៅទាំងអស់ត្រូវទទួលស្គាល់ការវាយតម្លៃនោះការចំណាយដើមទុនរបស់ក្រុមហ៊ុនសហកម្មសិទ្ធិទូទៅមិនត្រូវរាប់បញ្ចូលនៅភាគទុនជាចំណេះដឹងជាសេវាឬភាគទុនជាសកម្មភាពទេមាត្រា22
ដើមទុនរបស់ក្រុមហ៊ុនសហកម្មសិទ្ធិទូទៅត្រូវគណនាជារូបិយវត្ថុជាតិមាត្រា23សហកម្មសិទ្ធិកទូទៅម្នាក់ម្នាក់ត្រូវមានសិទ្ធិទទួលប្រាក់ចំណេញនិងត្រូវរួមចំណែកការខាតបង់របស់ក្រុមហ៊ុនខទាំងឡាយនៃកិច្ចសន្យាណាដែលដកសហកម្មសិទ្ធិកទូទៅពីសិទ្ធិទទួលប្រាក់ចំណេញត្រូវចាត់ទុកជាគ្មានប្រសិទ្ធភាពខទាំងឡាយនៃកិច្ចសន្យាណាដែលដកសហកម្មសិទ្ធិកទូទៅពីការជាប់កាតព្វកិច្ចក្នុងការរួមចំណែកការខាតបង់ត្រូវចាត់ទុកជាគ្មានប្រសិទ្ធភាពចំពោះតតីជនឡើយមាត្រា24សមាមាត្រនៃផលប្រយោជន៍របស់សហកម្មសិទ្ធិកទូទៅម្នាក់ម្នាក់នៅក្នុងទ្រព្យសម្បត្តិប្រាក់ចំណេញនិងការខាតបង់គឺស្មើគ្នាលើកលែងតែមានចែងផ្សេងនៅក្នុងកិច្ចសន្យាប្រសិនបើកិច្ចសន្យាចែងអំពីផលប្រយោជន៍របស់សហកម្មសិទ្ធិកទូទៅដោយសំដៅចំពោះតែទ្រព្យសម្បត្តិប្រាក់ចំណេញឬការខាតបង់ពេលនោះសមាមាត្រដែលបានបង្កើតឡើងក្នុងករណីនេះត្រូវបានសន្មតជាមុនដើម្បីអនុវត្តទៅលើតែករណីទាំង3នោះមាត្រា25សហកម្មសិទ្ធិកទូទៅម្នាក់ម្នាក់ត្រូវទទួលខុសត្រូវចំពោះក្រុមហ៊ុននៅរាល់ផលកម្រៃនិងប្រាក់ចំណេញទាំងឡាយដែលសហកម្មសិទ្ធិកទូទៅនោះបានមកពីការធ្វើអាជីវកម្មណាមួយនៅក្នុងពាណិជ្ជកិច្ចឬពីការប្រើប្រាស់ទ្រព្យសម្បត្តិរបស់ក្រុមហ៊ុនសហកម្មសិទ្ធិទូទៅដែលគ្មានការយល់ព្រមជាឯកច្ឆន្ទពីសហកម្មសិទ្ធិកទូទៅផ្សេងទៀតសហកម្មសិទ្ធិកទូទៅទាំងឡាយមិនអាចបដិសេធកាតព្វកិច្ចនេះបានឡើយមាត្រា26គ្មានសហកម្មសិទ្ធិកទូទៅណាម្នាក់ត្រូវទទួលប្រាក់បៀវត្សពីការធ្វើពាណិជ្ជកិច្ចក្នុងក្រុមហ៊ុនសហកម្មសិទ្ធិទូទៅនោះឡើយមាត្រា27សហកម្មសិទ្ធិកទូទៅម្នាក់ម្នាក់ត្រូវទទួលខុសត្រូវចំពោះក្រុមហ៊ុនសហកម្មសិទ្ធិទូទៅនៅរាល់ការខូចខាតដែលបង្កឡើងដោយកំហុសឆ្គងរបស់សហកម្មសិទ្ធិកទូទៅនោះមាត្រា28សហកម្មសិទ្ធិកទូទៅដែលប្រកបកិច្ចការពាណិជ្ជកម្មដោយស្មោះត្រង់ចំពោះក្រុមហ៊ុនមានសិទ្ធិទទួលនៅសំណងនៃការខូចខាតដែលខ្លួនបានធ្វើក្នុងនាមក្រុមហ៊ុនសហកម្មសិទ្ធិទូទៅនោះហើយមានសិទ្ធិទទួលនៅសំណងនៃការខូចខាតចំពោះកិច្ចសន្យាដែលខ្លួនបានធ្វើនិងការខាតបង់ទាំងឡាយដែលខ្លួនទទួលរងនៅក្នុងការប្រតិបត្តិពាណិជ្ជកិច្ចសម្រាប់ក្រុមហ៊ុននោះមាត្រា29មាត្រា28នៃច្បាប់នេះអនុវត្តនៅពេលដែរកសហកម្មសិទ្ធិកទូទៅក្នុងនាមខ្លួនឯងផ្ទាល់និងក្រុមហ៊ុនសហកម្មសិទ្ធិទូទៅរួមគ្នាជាម្ចាស់បំណុលនៃកូនបំណុលតែមួយបំណុលទាំងពីរនឹងត្រូវសងកកូនបំណុលត្រូវសងទៅសហកម្មសិទ្ធិកទូទៅប៉ុន្តែមិនសងទៅក្រុមហ៊ុនសហកម្មសិទ្ធិទូទៅទេក្នុងករណីនេះចំនួននៃប្រាក់សំណងដែលសហកម្មសិទ្ធិកទូទៅទទួលត្រូវបែងចែកទៅតាមសមាមាត្រទៅនឹងបំណុលផ្ទាល់ខ្លួននិងបំណុលចំពោះក្រុមហ៊ុនសហកម្មសិទ្ធិទូទៅនោះមាត្រា30
រាល់សហកម្មសិទ្ធិកទូទៅអាចប្រើប្រាស់ទ្រព្យសម្បត្តិរបស់ក្រុមហ៊ុនសហកម្មសិទ្ធិទូទៅបានលុះត្រាតែសហកម្មសិទ្ធិកទូទៅនោះប្រើប្រាស់ក្នុងប្រយោជន៍របស់ក្រុមហ៊ុនរាល់សហកម្មសិទ្ធិកទូទៅអាចប្រើប្រាស់ទ្រព្យសម្បត្តិរបស់ក្រុមហ៊ុនសហកម្មសិទ្ធិទូទៅបានក្នុងលក្ខណៈជាការប្រើប្រាស់ផ្ទាល់ខ្លួនលុះត្រាតែសហកម្មសិទ្ធិកទូទៅនោះមានការយល់ព្រមជាឯកច្ឆន្ទពីសហកម្មសិទ្ធិកទូទៅផ្សេងទៀតរាល់សហកម្មសិទ្ធិកទូទៅត្រូវប្រើប្រាស់ទ្រព្យសម្បត្តិរបស់ក្រុមហ៊ុនសហកម្មសិទ្ធិកទូទៅនៅក្នុងករណីមិនប៉ះពាល់ដល់សហកម្មសិទ្ធិកទូទៅផ្សេងទៀតដែលប្រើប្រាស់ទ្រព្យសម្បត្តិនោះមាត្រា31គ្មានរូបវន្តបុគ្គលឬនីតិបុគ្គលណាមួយអាចក្លាយជាសហកម្មសិទ្ធិកទូទៅដោយគ្មានការយល់ព្រមជាឯកច្ឆន្ទពីគ្រប់សហកម្មសិទ្ធិកទូទៅនៃក្រុមហ៊ុនសហកម្មសិទ្ធិទូទៅបានឡើយសហកម្មសិទ្ធិកទូទៅម្នាក់អាចប្រគល់សិទ្ធិឲ្យទៅបុគ្គលផ្សេងទៀតដើម្បីទទួលប្រាក់កាសចំនួនខ្លួនបានដោយមិនចាំបាច់មានការយល់ព្រមពីសហកម្មសិទ្ធិកទូទៅដទៃទៀតឡើយការប្រគល់សិទ្ធិបែបនេះមិនធ្វើឲ្យអ្នកទទួលសិទ្ធិនោះក្លាយទៅជាសហកម្មសិទ្ធិកទូទៅនៅក្នុងក្រុមហ៊ុនសហកម្មសិទ្ធិទូទៅទេមាត្រា32សហកម្មសិទ្ធិកទូទៅម្នាក់អាចផ្ទេរអត្ថប្រយោជន៍របស់ខ្លួនទៅក្នុងក្រុមហ៊ុនសហកម្មសិទ្ធិទូទៅបានដោយមានការយល់ព្រមជាឯកច្ឆន្ទពីសហកម្មសិទ្ធិកទូទៅទាំងអស់មាត្រា33ភាគទុនជាទ្រព្យឬប្រាក់ចំណេញរបស់សហកម្មសិទ្ធិកទូទៅណាម្នាក់នៃក្រុមហ៊ុនសហកម្មសិទ្ធិទូទៅអាចត្រូវបានប្រើប្រាស់ជាទ្រព្យធនជាទ្រព្យធានានៅកាតព្វកិច្ចផ្ទាល់ខ្លួនរបស់សហកម្មសិទ្ធិកទូទៅនោះទ្រព្យធានានោះត្រូវមានការយល់ព្រមជាឯកច្ឆន្ទពីសហកម្មសិទ្ធិកទូទៅទាំងអស់ការព្រមព្រៀងណាដែលផ្ទុយពីនេះត្រូវចាត់ទុកជាគ្មានប្រសិទ្ធភាពមាត្រា34សហកម្មសិទ្ធិកទូទៅទាំងឡាយអាចធ្វើសេចក្តីសម្រេចអំពីសិទ្ធិរបស់ខ្លួននៅក្នុងការគ្រប់គ្រងរាល់កិច្ចការរបស់ក្រុមហ៊ុនសហកម្មសិទ្ធិទូទៅនោះមាត្រា35សហកម្មសិទ្ធិកទូទៅទាំងឡាយអាចតែងតាំងសហកម្មសិទ្ធិកទូទៅម្នាក់ឬច្រើនអ្នកឬបុគ្គលដែលមិនមែនជាសហកម្មសិទ្ធិកទូទៅឲ្យគ្រប់គ្រងកិច្ចការជំនួសខ្លួននៅក្នុងក្រុមហ៊ុនសហកម្មសិទ្ធិទូទៅនោះបានអ្នកគ្រប់គ្រងអាចអនុវត្តរាល់សកម្មភាពនៅក្នុងសិទ្ធិអំណាចរបស់ខ្លួនដរាបណាអ្នកគ្រប់គ្រងនោះមិនប្រព្រឹត្តអំពើខ្លែងបន្លំការប្រព្រឹត្តរបស់អ្នកគ្រប់គ្រងត្រូវជាប់កាតព្វកិច្ចទៅនឹងក្រុមហ៊ុនសហកម្មសិទ្ធិទូទៅនោះអ្នកគ្រប់គ្រងត្រូវបានដកហូតចេញពីមុខតំណែងដោយសំឡេងភាកច្រើនដោយព្រៀបនៃវត្តមានរបស់សហកម្មសិទ្ធិកទូទៅទាំងឡាយក្នុងពេលបោះឆ្នោតលើកលែងតែមានចាយផ្សេងនៅក្នុងកិច្ចសន្យានៃក្រុមហ៊ុនសហកម្មសិទ្ធិទូទៅមាត្រា36នៅពេលដែលបុគ្គលច្រើនរូបត្រូវបានតែងតាំងជាអ្នកគ្រប់គ្រងក្រុមហ៊ុន
អ្នកគ្រប់គ្រងក្រុមហ៊ុនម្នាក់ម្នាក់អាចអនុវត្តសកម្មភាពដាច់ដោយឡែកពីគ្នាបានលើកលែងតែមានចែងផ្សេងនៅក្នុងកិច្ចសន្យានៃក្រុមហ៊ុនសហកម្មសិទ្ធិទូទៅមាត្រា37សហកម្មសិទ្ធិក៏ទូទៅត្រូវចាត់ទុកថាមានសិទ្ធិគ្រប់គ្រងរាល់កិច្ចការរបស់ក្រុមហ៊ុនសហកម្មសិទ្ធិទូទៅនោះសកម្មភាពដែលបានអនុវត្តដោយសហកម្មសិទ្ធិក៏ទូទៅម្នាក់ដែលតកតងទៅនឹងសកម្មភាពរួមរបស់ក្រុមហ៊ុនសហកម្មសិទ្ធិទូទៅក៏ត្រូវជាប់កាតព្វកិច្ចទៅនឹងសហកម្មសិទ្ធិក៏ទូទៅផ្សេងទៀតដែរមាត្រា36រាល់សហកម្មសិទ្ធិក៏ទូទៅមានសិទ្ធិចូលរួមក្នុងការធ្វើសេចក្តីសម្រេចរបស់ក្រុមហ៊ុនសហកម្មសិទ្ធិទូទៅហើយការអនុវត្តសិទ្ធិនោះមិនត្រូវបានបង្ខំដោយសារកិច្ចសន្យានៃក្រុមហ៊ុនសហកម្មសិទ្ធិទូទៅនោះឡើយលើកលែងតែមានចែងផ្សេងនៅក្នុងកិច្ចសន្យានៃក្រុមហ៊ុនសហកម្មសិទ្ធិទូទៅរាល់សេចក្តីសម្រេចត្រូវធ្វើឡើងដោយការបោះឆ្នោតតាមសំឡេងភាគច្រើនដោយព្រៀបរបស់សហកម្មសិទ្ធិក៏ទូទៅដោយមិនគិតតម្លៃអត្ថប្រយោជន៍របស់គេនៅក្នុងក្រុមហ៊ុនសហកម្មសិទ្ធិទូទៅនោះទេប៉ុន្តែសេចក្តីសម្រេចក្នុងការកែប្រែកិច្ចសន្យានៃក្រុមហ៊ុនសហកម្មសិទ្ធិទូទៅត្រូវធ្វើឡើងដោយសំឡេងឆ្នោតជាឯកច្ឆន្ទមាត្រា39សហកម្មសិទ្ធិក៏ទូទៅម្នាក់ម្នាក់មានសិទ្ធិទទួលព័ត៌មានអំពីកិច្ចការទាំងឡាយរបស់ក្រុមហ៊ុនសហកម្មសិទ្ធិទូទៅនោះហើយមានសិទ្ធិពិគ្រោះយោបល់លើសៀវភៅបញ្ជីនិងកំណត់ហេតុទោះបីជាសហកម្មសិទ្ធិក៏ទូទៅនោះគ្មានទូនាទីជាអ្នកគ្រប់គ្រងក៏ដោយនៅក្នុងការអនុវត្តសិទ្ធិនេះសហកម្មសិទ្ធិក៏ទូទៅមិនត្រូវបង្អាក់កិច្ចប្រតិបត្តិការរបស់ក្រុមហ៊ុនដោយគ្មានហេតុផលត្រឹមត្រូវឬមិនត្រូវធ្វើឲ្យរាំងស្ទះដល់សហកម្មសិទ្ធិក៏ទូទៅផ្សេងទៀតក្នុងការអនុវត្តសិទ្ធិដូចគ្នាឡើយគោលទំនាក់ទំនងនៃក្រុមហ៊ុនសហកម្មសិទ្ធិទូទៅជាមួយតតិជនមាត្រា40សហកម្មសិទ្ធិក៏ទូទៅម្នាក់ម្នាក់គឺជាភ្នាក់ងាររបស់ក្រុមហ៊ុនសហកម្មសិទ្ធិទូទៅនៅក្នុងទំនាក់ទំនងជាមួយតតិជនដែលធ្វើពាណិជ្ជកិច្ចជាមួយគ្នាដោយស្មោះត្រង់ហើយដែលសហកម្មសិទ្ធិក៏ទូទៅទាំងនោះត្រូវជាប់កាតព្វកិច្ចចំពោះក្រុមហ៊ុននៅរាល់អំពើដែលខ្លួនបានអនុវត្តនៅក្នុងនាមក្រុមហ៊ុនសហកម្មសិទ្ធិទូទៅនោះការប្រំពៃណាដែលផ្ទុយពីនេះត្រូវបានចាត់ទុកជាគ្មានប្រសិទ្ធភាពមាត្រា41សហកម្មសិទ្ធិក៏ទូទៅម្នាក់ដែលបានចុះកិច្ចសន្យាជាមួយតតិជនត្រូវបានជាប់កាតព្វកិច្ចទៅនឹងក្រុមហ៊ុនសហកម្មសិទ្ធិទូទៅនៅពេលណាដែលកាតព្វកិច្ចនោះស្ថិតនៅក្នុងរង្វង់អាជីវកម្មរបស់ក្រុមហ៊ុនឬនៅពេលណាដែលកម្មវត្ថុនៃកិច្ចសន្យានោះជាទ្រព្យសម្បត្តិដែលត្រូវបានប្រើប្រាស់ដោយក្រុមហ៊ុនសហកម្មសិទ្ធិទូទៅមាត្រា42សហកម្មសិទ្ធិក៏ទូទៅទាំងអស់ត្រូវទទួលខុសត្រូវរួមគ្នានិងដាច់ដោយឡែកពីគ្នានៅកាតព្វកិច្ចទាំងឡាយរបស់ក្រុមហ៊ុនសហកម្មសិទ្ធិទូទៅនោះត
តីជនត្រូវទៀមទាការអនុវត្តកតបកិច្ចបំណុលឬទ្រព្យសម្បត្តិពីក្រុមហ៊ុនសហកម្មសិទ្ធិទូទៅសិនមុននឹងទៀមទាពីសហកម្មសិទ្ធិកោទូទៅមេត្រា43បុគ្គលណាដែលចូលជាសហកម្មសិទ្ធិកោទូទៅនៅក្នុងក្រុមហ៊ុនសហកម្មសិទ្ធិទូទៅដែលកើតរួចហើយត្រូវទទួលខុសត្រូវចំពោះបំណុលទាំងអស់ដែលកើតឡើងដោយសារក្រុមហ៊ុនមុនពេលដែលក្រុមហ៊ុននោះចូលជាសហកម្មសិទ្ធិកោទូនៅមុនពេលដែលបុគ្គលនោះចូលជាសហកម្មសិទ្ធិកោទូទៅដោយដែលខ្លួនជាសហកម្មសិទ្ធិកោទូទៅនៅពេលបំណុលនោះកើតឡើងដែរប៉ុន្តែបំណុលទាំងឡាយណាដែលកើតឡើងមុនពេលបុគ្គលនោះចូលជាសហកម្មសិទ្ធិកោទូទៅបំណុលនោះអាចត្រូវបានចេញសងដោយទ្រព្យសម្បត្តិរបស់ក្រុមហ៊ុនតែប៉ុណ្ណោះហើយមិនត្រូវបានចេញសងដោយទ្រព្យសម្បត្តិផ្ទាល់ខ្លួនរបស់បុគ្គលនោះឡើយលើកលែងតែបុគ្គលនោះមានការព្រមព្រៀងផ្សេងនៅក្នុងលិខិតជាលាយលក្ខណ៍អក្សរមាត្រា44ការជូនដំណឹងទៅសហកម្មសិទ្ធិកោទូទៅណាម្នាក់ឬការដឹងឮរបស់សហកម្មសិទ្ធិកោទូទៅណាម្នាក់ដែលពាក់ព័ន្ធទៅនឹងការងាររបស់ក្រុមហ៊ុនត្រូវចាត់ទុកថាជាសេចក្តីជូនដំណឹងនិងការដឹងឮរបស់ក្រុមហ៊ុនសហកម្មសិទ្ធិទូទៅនោះដែរលើកលែងតែមានការខ្លែងបន្លំដែលប្រព្រឹត្តឡើងដោយការខុបខិតពីសហកម្មសិទ្ធិកោទូទៅនោះចំពោះក្រុមហ៊ុនមាត្រា44បុគ្គលណាម្នាក់ដែលធ្វើឲ្យបុគ្គលផ្សេងទៀតជឿទុកចិត្តដោយផ្ទាល់ឬដោយប្រយោលថាខ្លួនជាសហកម្មសិទ្ធិកោទូទៅប៉ុន្តែការពិតបុគ្គលនោះមិនមែនជាសហកម្មសិទ្ធិកោទូទៅទេត្រូវទទួលខុសត្រូវចំពោះតតិជនដែលធ្វើពាណិជ្ជកម្មជាមួយដោយស្មោះត្រង់ដោយសហកម្មសិទ្ធិកោទូទៅពិតដែរក្នុងករណីមានបុគ្គលខ្លែងបន្លំក្រុមហ៊ុនសហកម្មសិទ្ធិទូទៅមិនទទួលខុសត្រូវចំពោះតតិជនណាឡើយលើកលែងតែក្រុមហ៊ុនសហកម្មសិទ្ធិទូទៅនោះមិនបានចាត់វិធានការដើម្បីការពារតតិជននោះក្រោយពេលដែលក្រុមហ៊ុនបានដឹងថាមានការខ្លែងបន្លំហើយមាត្រា46សហកម្មសិទ្ធិកោទូទៅណាម្នាក់ដែលមិនបានប្រកាសចេញមុខដោយក្រុមហ៊ុនសហកម្មសិទ្ធិទូទៅនោះទេសហកម្មសិទ្ធិកោទូទៅនោះត្រូវទទួលស្គាល់ថាជាសហកម្មសិទ្ធិកោទូទៅកំបាំងមុខសហកម្មសិទ្ធិកោទូទៅនោះត្រូវទទួលខុសត្រូវចំពោះតតិជនទាំងឡាយនៅរាល់កតបកិច្ចដោយសហកម្មសិទ្ធិកោទូទៅទាំងឡាយដែលបានប្រកាសចេញមុខដែរមាត្រា47ក្រុមហ៊ុនសហកម្មសិទ្ធិទូទៅមិនអាចបោះចេញឬបែងចែកមូលបត្រឬបានដែលអាចលក់ដូរបានទៅឲ្យសាធារណជនឡើយកិច្ចសន្យាដែលចូលជាធរមាននៅក្នុងការបោះចេញមូលបត្រឬបានដែលធ្វើឡើងផ្ទុយពីមាត្រានេះត្រូវចាត់ទុកជាមោឃៈក្រុមហ៊ុនសហកម្មសិទ្ធិទូទៅត្រូវសងនៅការខូចខាតទាំងឡាយដែលបង្កឡើងពីមោឃភាពនៃកិច្ចសន្យាមូលបត្រឬបានទៅឲ្យតតិជនដែលធ្វើពាណិជ្ជកម្មជាមួយគ្នាដោយស្មោះត្រង់ខការអស់សិទ្ធិជាសហកម្មសិទ្ធិកោទូទៅមាត្រា48បុគ្គល
ណាមួយអស់សិទ្ធជាសហកម្មសិទ្ធិក៏ទូទៅនៃក្រុមហ៊ុនសហកម្មសិទ្ធិទូទៅនៅពេលដែលបុគ្គលនោះបានផ្ទេរផលប្រយោជន៍របស់ខ្លួនបានទទួលមរណភាពត្រូវបានដាក់ក្រោមការពិនិត្យអង្កេតពេលខ្សែធនបានអនុវត្តសិទ្ធិដើម្បីដកខ្លួនចេញត្រូវបានបណ្ដេញចេញពីក្រុមហ៊ុនបានទទួលសាលក្រមតុលាការអនុញ្ញាតឲ្យដកខ្លួនចេញឬបញ្ជាឲ្យរឹបអូសអត្ថប្រយោជន៍របស់បុគ្គលនោះមាត្រា49បុគ្គលណាមួយអស់សិទ្ធិជាសហកម្មសិទ្ធិក៏ទូទៅបង្កឲ្យមានការរំលាយជាស្វ័យប្រវត្តិនៅក្រុមហ៊ុនសហកម្មសិទ្ធិទូទៅលើកលែងតែកិច្ចសន្យាចែងផ្សេងពីនេះក្រុមហ៊ុនសហកម្មសិទ្ធិទូទៅអាចបន្តសកម្មភាពទៅបានដោយមានការយល់ព្រមជាឯកច្ឆន្ទពីសហកម្មសិទ្ធិក៏ទូទៅទាំងអស់និងដោយការអនុវត្តលក្ខខណ្ឌតម្រូវនៃការតម្កល់ទុកនិងការចុះបញ្ជីដើម្បីបង្ហាញអំពីការកែប្រែនៅក្នុងក្រុមហ៊ុនសហកម្មសិទ្ធិទូទៅនោះប្រសិនបើក្រុមហ៊ុនសហកម្មសិទ្ធិទូទៅមានកិច្ចសន្យាជាលិលាអសរកិច្ចសន្យានោះត្រូវធ្វើការកែប្រែឲ្យសមស្របនោះតាមនោះដែរមាត្រា50បុគ្គលណាមួយដែលអស់សិទ្ធិជាសហកម្មសិទ្ធិក៏ទូទៅនៃក្រុមហ៊ុនសហកម្មសិទ្ធិទូទៅក្រៅពីដោយសារការផ្ទេរឬដោយការរឹបអូសអត្ថប្រយោជន៍របស់ខ្លួនបុគ្គលនោះអាចទទួលនៅតម្លៃណាមួយនៃអត្ថប្រយោជន៍របស់ខ្លួនអំពីការអស់សិទ្ធិជាសហកម្មសិទ្ធិក៏ទូទៅនេះបានសហកម្មសិទ្ធិក៏ទូទៅដទៃទៀតត្រូវបង់ការចំណាយជាចាំបាច់ដល់បុគ្គលនោះនៅតម្លៃណាមួយដែលអាចធ្វើទៅបានដោយឆាប់រហ័សជាមួយនឹងការប្រាក់ចាប់ពីថ្ងៃដែលបុគ្គលនោះអស់សិទ្ធិជាសហកម្មសិទ្ធិក៏ទូទៅតម្លៃនៃអត្ថប្រយោជន៍ត្រូវបានកំណត់ដោយតែបានចែងនៅក្នុងកិច្ចសន្យានៃក្រុមហ៊ុនសហកម្មសិទ្ធិទូទៅឬកិច្ចសន្យាក្នុងចំណោមសហកម្មសិទ្ធិក៏ទូទៅទាំងឡាយបើមិនដូច្នោះទេតម្លៃនោះត្រូវកំណត់ដោយអ្នកឯកទេសដែលបានជ្រើសរើសដែលបានជ្រើសតាំងដោយសហកម្មសិទ្ធិក៏ទូទៅទាំងឡាយឬដោយតុលាការមាត្រា51សហកម្មសិទ្ធិក៏ទូទៅនៃក្រុមហ៊ុនសហកម្មសិទ្ធិទូទៅដែលបានរួមគ្នាបង្កើតឡើងដោយមានអាយុកាលមិនកំណត់ឬកិច្ចសន្យានៃក្រុមហ៊ុនសហកម្មសិទ្ធិទូទៅដែលមានចែកអំពីការបំរុងទុកនៅសិទ្ធិដកខ្លួនសហកម្មសិទ្ធិក៏ទូទៅនោះអាចដកខ្លួនចេញពីក្រុមហ៊ុនសហកម្មសិទ្ធិទូទៅបានតាមការជូនដំណឹងអំពីការដកខ្លួនដោយសន្តិចិត្តសហកម្មសិទ្ធិក៏ទូទៅនៃក្រុមហ៊ុនសហកម្មសិទ្ធិទូទៅដែលបានរួមគ្នាបង្កើតឡើងដោយមានអាយុកាលកំណត់អាចដកខ្លួនចេញបានតែក្នុងករណីមានការយល់ព្រមពីមតិភាគច្រើនដាច់ខាតរបស់សហកម្មសិទ្ធិក៏ទូទៅទាំងឡាយបើមិនដូច្នោះទេលុះត្រាតែកិច្ចសន្យានៃក្រុមហ៊ុនសហកម្មសិទ្ធិទូទៅចែងផ្សេងពីនេះមាត្រា52សហកម្មសិទ្ធិក៏ទូទៅទាំងឡាយអាចបណ្ដេញចេញពីក្រុមហ៊ុនសហកម្មសិទ្ធិទូទៅនៅសហកម្មសិទ្ធិក៏ទូទៅដែលខកខានមិនបានបំពេញកាតព្វកិច្ចរបស់ខ្លួនឬដែលធ្វើឲ្យរាំងស្ទះដ
ដល់ដំណើរការរបស់ក្រុមហ៊ុនសហកម្មសិទ្ធិទូទៅនោះតាមរយៈការបោះឆ្នោតដោយសំឡេងភាគច្រើនដោយព្រៀងក្នុងករណីដែលមានការជំទាស់សហកម្មសិទ្ធិក៏ទូទៅទាំងឡាយអាចស្នើសុំការអនុញ្ញាតពីតុលាការដើម្បីដកសហកម្មសិទ្ធិក៏ទូទៅនោះចេញពីក្រុមហ៊ុនសហកម្មសិទ្ធិទូទៅតុលាការអាចអនុញ្ញាតនៅការស្នើសុំនោះបានលុះត្រាតែតុលាការពិចារណាឃើញថាការសុំដកចេញនោះសមស្របហើយចេញពីដីកាផ្អែកទៅតាមកំហុសរបស់សហកម្មសិទ្ធិក៏ទូទៅ